chun chit chun praman chit maroi ne tra ban chap khluon chi bantong mtoap ka pi chong sapada peapon teu nang karanei chap chamrat chlong prateh tam prapon internet krao pi riep chom aikasa ruy roal hai nu krom chap chamrat chlong prateh tam prapon internet chun chit chun chit maroi ne nang trau banchun te kan prateh chen veng ni bayong te tam ka ha ang pi mantrei chuan khpuoh kampuchea ប្រធានយោធាសន្តិសុខផ្ទៃក្នុងលោកអដាមសេនីតូឆៃស៊ីនរិតបានថ្លែងប្រាប់ទូរទស្សន៍បាយ៉នព័ត៌មានកាលពីថ្ងៃអាទិត្យម្សិលមិញថារហូតមកដល់ពេលនេះកម្ពុជាបានចាប់ខ្លួនជនជាតិចិនប្រមាណជិត មន្ត្រីជាន់ខ្ពស់កម្ពុជាបានចាត់ទុកថានេះមិនមែនជាលើកទីមួយទេដែលជួនជាតិចិនរាប់រយនាក់ត្រូវបានបង្ក្រាបនៅទីក្រុងភ្នំពេញនិងខេត្តពាក់ព័ន្ធមួយចំនួនជាមួយគ្នានោះកាលពីចុងសប្តាហ៍ពីរថ្ងៃមុនសមត្ថកិច្ចកម្ពុជាចាប់ខ្លួនជួនជាតិចិនបានចំនួន80នាក់ស្ថិតនៅក្នុងខណ្ឌរុស្សីកែវខណ្ឌមានជ័យខណ្ឌទូកោកហើយនិងខណ្ឌចំការមូន យោងទៅតាមសេចក្តីរាយការណ៍នានាបានឲ្យដឹងថាគោដៅចំនួន9នៅទីក្រុងភ្នំពេញត្រូវបានឆែកឆេរក្រោយពីទទួលព័ត៌មានថាក្រុមចាប់ចម្រិតឆ្លងប្រទេសតាមប្រព័ន្ធអ៊ីនធឺណិតស្ថិតនៅក្នុងការជ្រកកោននៅក្នុងប្រទេសកម្ពុជាគ្រាដែលមានការឆែកឆេររយៈពេលជាច្រើនម៉ោងជួនជាតិចិនចំនួន80នាក់ត្រូវបានចាប់ខ្លួនអមដោយវត្ថុតាងទូរស័ព្ទលើតុកុំព្យូទ័រជាច្រើនគ្រឿង សូមជម្រាបថាទឹកប្រាក់រាប់រយលានដុល្លារអាមេរិកត្រូវបានបាត់បង់បន្ទាប់ពីក្រុមចាប់ចម្រិតបានធ្វើសកម្មភាពបីទៅបួនឆ្នាំចុងក្រោយមកនេះហើយសមត្ថកិច្ចនឹងបន្តការងារមួយនេះជារៀងរហូតក្រោយពីជួនជាតិចិនរាប់ពាន់អ្នកស្ទើរតែគ្រប់ប្រទេសនៅលើពិភពលោកត្រូវបានចាប់ខ្លួនកាលពីអំឡុងឆ្នាំ2013ពីរាជធានីភ្នំពេញ
ខ្ញុំស្រេងតារាបណ្ដាញទូរទស្សន៍បាយ៉នព័ត៌មាន។